តើសហរដ្ឋអាមេរិកកំពុងមានវិបត្តិសេដ្ឋកិច្ចដើរថយក្រោយឬផលិតផលសរុបក្នុងស្រុករបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.9% នៅត្រីមាសទី2នៃឆ្នាំ2022និងជាគម្រប2ត្រីមាសជាប់គ្នាតែម្ដងស្ថានភាពបែបនេះជាហានិភ័យអាចរញច្រានប្រទេសជាមហាអំណាចសេដ្ឋកិច្ចទីមួយពិភពលោកឲ្យធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយបានបើតាមទូរលេខផ្ដល់ដោយក្រសួងពាណិជ្ជកម្មអាមេរិកនៅថ្ងៃប្រហោះទី28កក្កដានៅត្រីមាសទី2នេះសេដ្ឋកិច្ចសហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.9% ឯកាលពីត្រីមាសទី1ផលិតផលសរុបក្នុងស្រុក PIB បានថយអស់ 1.6% រួចស្រេចទៅហើយដូច្នេះមានន័យថាសហរដ្ឋអាមេរិកមានសេដ្ឋកិច្ចដើរថយក្រោយហើយនេះបញ្ជាក់តាមនយោបាយទូទៅដែលពិភពអ្នកសេដ្ឋកិច្ចធ្លាប់កំណត់កន្លងមកប្រទេសមួយធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយជាប្រទេសដែលមានផលិតផលសរុបធ្លាក់ចុះពីត្រីមាសចុះគ្នាប៉ុន្តែនៅសហរដ្ឋអាមេរិកមានតែការិយាល័យជាតិស្រាវជ្រាវសេដ្ឋកិច្ចមួយគត់ដែលមានសិទ្ធិអំណាចកំណត់ជាផ្លូវការថារយៈពេលណាអាមេរិកមានសេដ្ឋកិច្ចដើរថយក្រោយស្ថាប័ននេះតែងត្រូវការពេលវេលាជាច្រើនខែដើម្បីចេញសេចក្តីប្រកាសអ្វីបើពាក្យសេដ្ឋកិច្ចដើរថយក្រោយកំពុងផុសផុលខ្លាំងនៅរយៈពេលប្រមាណថ្ងៃមកហើយក្តីក៏សេដ្ឋកិច្ចវិទូជាច្រើនព្រមទាំងរដ្ឋាភិបាលលោកជូបៃដិនផ្ទាល់នៅតែអះអាងថាសេដ្ឋកិច្ចអាមេរិកនឹងធ្លាក់ចុះវិបត្តិដើរថយក្រោយទេបើតាមលោកស្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុ Janet Yellen សេដ្ឋកិច្ចដើរថយក្រោយមែនទែនដរាបណាតែសកម្មភាពគ្រប់វិស័យធ្លាក់ចុះទាំងអស់តែពេលនេះអាមេរិកមានសន្ទុះទស្សនវិជ្ជាច្រើនណាស់មានជាអាចអត្រាអ្នកអត់ការងារធ្វើមានធ្លាក់ចុះទៀតខ្លាំងមកនៅត្រឹម 3.6% ស្ទើរស្មើនឹងសម័យមុនវិបត្តិ COVID ពលទៀតខ្លាំងមិនធ្លាប់មានទេតាំងពី50ឆ្នាំមកហើយក្នុងវិស័យខ្លះអាមេរិកខ្វះកម្លាំងពលកម្មផងទោះយ៉ាងដូច្នេះក៏ដោយក៏អាមេរិកកំពុងមានសកម្មភាពផលិតកម្មនិងសកម្មភាពចាយវាយយឺតជាងមុនដោយជាក់ស្ដែងនេះបើតាមរបាយការណ៍របស់ Fed កាលពីថ្ងៃពុធទី27ខែកក្កដាឆ្នាំ2022ចំណែកអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិបានបញ្ចុះការព្យាករណ៍កំណើនសេដ្ឋកិច្ចអាមេរិកសម្រាប់ឆ្នាំ2022នៅត្រឹម 2.3% មិនមែន 3.7% ដោយក្តីរំពឹងកាលពីខែមេសាទេសូមរំលឹកថាកាលពីឆ្នាំ2020ក្រោមឥទ្ធិពលនៃវិបត្តិ COVID ផលិតផលសរុបក្នុងស្រុកអាមេរិកបានធ្លាក់ចុះអស់ 3.4% ហើយស្ទុះឡើងវិញ 5.7% នៅឆ្នាំ2021Don't wanna sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the shit you don't do well I'ma make hella sure that I don't become you ha! have no regrets